អ្នកណាធ្វើអីអ្នកនឹងរមែងទទួលយកនៅផលនោះដោយខ្លួនឯងមិនមែនយើងជាអ្នកជន់ភ្លើងកូនអ្នកក្តៅជំនួសមែនទេមិនមែនយើងជាអ្នកជន់ភ្លើងប្អូនរបស់យើងអ្នកក្តៅជំនួសក៏មិនមែនទេអញ្ចឹងហ៎កាលណាអញ្ចឹងយើងអ្នកធ្វើយើងអ្នកទទួលយើងដាំអីយើងបានផលហ្នឹងណាញោមណាមិនមែនដាំស្វាយទៅបានផ្លែមកល្ហុងទេមិនមែនដាំល្ហុងមកបានផ្លែមកផ្លែទៀបទេមិនមែនដាំទៀបបានផ្លែមកផ្លែខ្នុរទេមែនទេអញ្ចឹងហ៎កាលណាដាំអីបានហ្នឹងធ្វើអីបានហ្នឹងអញ្ចឹងការធ្វើទាំងអស់នោះក៏គ្មានអ្នកណាម្នាក់អាចមកជួយធានាជំនួសយើងអាចមកជួយរែកពុនជំនួសយើងក៏អត់មានដែរមែនទេបើហ្នឹងហើយដូចជាកាលដែលខ្លួនយើងឈឺចឹងចោះញាតិញោមបើហ្នឹងហើយញោមខ្លះគាត់និយាយឃើញកូនគាត់ឃើញម្ដាយគាត់ឈឺគាត់តែងតែនិយាយបើខ្ញុំអាចរែកអាចពុនបានខ្ញុំជួយរែកជួយពុនហើយប្រសិនបើខ្ញុំអាចយកមកបានខ្លះខ្ញុំយកមកជំនួសម៉ែខ្ញុំយកជំនួសណាលោកឪពុកខ្ញុំខ្លះហើយណាញាតិញោមបើយើងតែងតែនិយាយពាក្យហ្នឹងដែរបើហ្នឹងហើយប៉ុន្តែស៊ូថាអាចអត់ញាតិញោមអត់អាចទេឃើញទេអញ្ចឹងអាសេចក្តីស្លាប់ហ្នឹងញាតិញោមក៏ដូចគ្នាអាកម្មទាំងឡាយហ្នឹងក៏ដូចគ្នាដែរបើហ្នឹងហើយបុគ្គលណាធ្វើបុគ្គលនោះជាអ្នកទទួលអត់មានអ្នកណាម្នាក់អាចមកកំណត់នៅក្នុងការទទួលយកនៅអំណាចនៃបាបរបស់ខ្លួនដែលខ្លួនបានធ្វើនោះគឺអត់មានទេហើយកម្មទាំងឡាយនោះសោទៀតញាតិញោមបើហ្នឹងហើយក៏មិនទៅណាចោលចំពោះបុគ្គលដែលបានធ្វើនឹងដែរណាញាតិញោមបើសម័យព្រះញាតិញោមកណាដែលព្រះសាស្តាបរមគ្រូនៃយើងព្រះអង្គទ្រង់ត្រាស់សម្ដែងប្រពជាមួយនឹងមហាកាលឧបាសកញាតិញោមបើនឹងដែលគាត់ជាឧបាសកម្នាក់មានសទ្ធាណាស់នៅក្នុងពុទ្ធសាសនាញាតិញោមកណានឹងហើយគាត់ជាអ្នករក្សានៅឧបោសថសិលទៅទៀតបើមិនដែលដាច់ទេញាតិញោមកណាហើយជារៀងរាល់ថ្ងៃរបស់គាត់គឺគាត់តែងតែទៅស្ដាប់ពធនៅក្នុងវត្តចេតពុនដែលព្រះសាសនាបរមគ្រូព្រះអង្គសម្ដែងអញ្ចឹងការដែលគាត់រស់នៅគឺគាត់តែងប្រព្រឹត្តធ្វើនៅសេចក្តីល្អទាំងឡាយការរក្សាឧបោសថសិលហ្នឹងគឺមិនដែលដាច់ហើយការប្រព្រឹត្តនៅលក្ខណៈរបស់គាត់គឺគាត់តែងតែមានសទ្ធានៅក្នុងសាសនាស្ដាប់ពធជាហូហែអញ្ចឹងទៅបើហើយស្ដាប់ពធហ្នឹងមិនមែនស្ដាប់ដូចយើងត្រឹមតែ1ម៉ោង2ម៉ោងអីយើងថាចុកជើងចុកដៃទេណាញាតិញោមសម័យព្រះញាតិញោមបើហ្នឹងហើយគឺបើថាស្ដាប់ពធហ្នឹងជួនកាលមួយយប់អីវ៉ាន់នោះមួយយប់មួយថ្ងៃនោះបើថាទេសពេលយប់រហូតដល់ភ្លឺវិញក៏តែមានដែរកាលណាអញ្ចឹងកាលនោះញាតិញោមដូចគ្នាព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងព្រះអង្គសម្ដែងពធណាញាតិញោមកាលណាហ្នឹងដល់តែសម្ដែងពធភ្លឺទៅក៏ចប់នៅពធនោះអញ្ចឹងឧបាសកនេះញាតិញោមកណាគាត់ស្ដាប់ពធចប់អីចប់ព្រឹកឡើងញាតិញោមបើហ្នឹងហើយយើងតែងតែមករត់ទឹកលុបមុខអញ្ចឹងហ៎បើដើម្បីឲ្យស្វាងអញ្ចឹងទៅឬក៏ថាចេញមកមុជទឹកមុជភក់អីអញ្ចឹងទៅអញ្ចឹងនៅពេលដែលគាត់ចេញមកលុបមុខពងតលុបលុបមុខហ្នឹងណាញាតិញោមបើវាចៃដន្យអីកាលនោះមានចោរមួយក្រុមញាតិញោមបើហ្នឹងហើយបានចូលទៅលួចទ្រព្យសម្បត្តិរបស់អ្នកស្រុកទាំងឡាយបើហ្នឹងហើយទៅលួចនៅទ្រព្យសម្បត្តិរបស់អ្នកស្រុកទាំងឡាយអ្នកស្រុកទាំងឡាយនឹងឃើញក៏បានដេញបើក៏បានដេញចោលហ្នឹងញាតិញោមដេញចាប់ចោលហ្នឹងប្រផាត់ប្រភីងប្រផាត់ប្រភីងប៊ីនឹងបានណាញាតិញោមប៊ីនឹងចាប់បានណាកាលណាដល់ទៅពេលចោលហ្នឹងភ័យពេកកាត់សពថាអញបើសិនជាមិនបោះនៅអាទ្របទាំងឡាយនឹងចោលទេណាអារបស់លួចគេមកហ្នឹងបើមិនបោះចោលទេប្រកាសណាស់ថារត់អត់រួចខ្លួនទេហ្នឹងហើយម្ចាស់ទ្របគេគេនឹងចាប់បានជាជាមខានទេអញ្ចឹងគាត់រត់ទៅស្រាប់តែឃើញនេះញាតិញោមមហាកាលបាសកនេះកំពុងតែលុបមុខណាអោនងើបលុបមុខនៅមុខវត្តចេតពុនហ្នឹងឃើញអញ្ចឹងគាត់បានទម្លាក់អាទ្របដែលគាត់លួចពីអ្នកស្រុកមកនេះនៅពីខាងក្រោយមហាកាលបាសកនេះបើហ្នឹងហើយទម្លាក់ចោលនៅក្រោយខ្នងហ្នឹងបើហើយបាសកនេះគាត់អត់ដឹងទេញាតិញោមបើមានដឹងថាចោលទម្លាក់ទ្រព្យសម្បត្តិអីនៅក្រោយខ្នងឯណាញាតិញោមរបស់ចោលអីបើហ្នឹងហើយងើបមកវិញញាតិញោមបើអ្នកស្រុកទាំងឡាយគេរត់មកដល់ក៏ឃើញបើឃើញអាទ្រព្យទាំងឡាយនេះនៅជាមួយនឹងឧបាសកនេះញាតិញោមហើយបើហ្នឹងហើយគ្រាន់តែឃើញកាត់ថាហីធ្វើឯងនឹងអ្នកបុណ្យអ្នកទានមកណាហ្នឹងហើយអញតំតែដេញចាប់ប្រផាត់ប្រភេទអំបិលមិញសោះឥឡូវនេះមកធ្វើបន្លំខ្លួនធ្វើជាឧបាសកអីណាហ្នឹងហើយញាតិញោមកណាឃើញមិនបានស៊ូនាំអីច្រើនញាតិញោមបើនាំគ្នាវាយញាតិញោមបើម្នាក់ម្ដាយម្នាក់មួយជើងម្នាក់ម្ដាយម្នាក់មួយជើងរហូតដល់ឧបាសកនេះស្លាប់ញាតិញោមបើហ្នឹងហើយរហូតដល់ស្លាប់នៅក្នុងសង្គមយើងសប្តាហ៍ថ្ងៃក៏អញ្ចឹងដែរបើថាចាប់ចោលបានហើយមិនតាន់ស៊ូនាំច្រើនទេញាតិញោមកណាដាក់សិនណាមែនទេញាតិញោមបើវាយសិនហើយ ណាហ្នឹងហើយអមុំតែប៉ូលីសគេមកដល់ចោលនឹងប៊ីងាប់ប៊ីរស់នោះកាលណាអញ្ចឹងសម័យកាលហ្នឹងដូចគ្នាញាតិញោមបើនាំគ្នាព្រួតវាយញាតិញោមវាយរហូតដល់ឧបាសកនេះស្លាប់ញាតិញោមបើដល់តែពេលស្លាប់ភិក្ខុទាំងឡាយញាតិញោមបើហ្នឹងហើយលោកដឹងលោកក៏បានស៊ូសាកគ្នានិយាយគ្នាទៅមកថាមិនគួរសោះបើមិនគួរសោះថាឧបាសកនេះគាត់ជាអ្នករក្សានៅឧបោសថគាត់មិនដែលធ្វើបាបអីសោះគាត់មិនដែលបៀតបៀនអីសោះគាត់មិនបានធ្វើអំពើបាបអីសោះបើហ្នឹងហើយគាត់រក្សាតែសិលកាលណាព្រឹកឡើងគាត់ស្ដាប់តែពធអញ្ចឹងទៅកាលណាអញ្ចឹងមិនដែលឃើញគាត់ធ្វើបាបអីសោះចោះហេតុអីបានជាកម្មអកុសលអ្វីទៅបានជាគាត់មកត្រូវជួបនៅរឿងហេតុទាំងអស់ហ្នឹងញាតិញោមបើហ្នឹងឯងនាំគ្នានិយាយគ្នាស៊ូសាកគ្នាទៅមកទៅមកអញ្ចឹងទៅព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គនិមន្តកាត់ញាតិញោមបើព្រះអង្គនិមន្តកាន់ព្រះអង្គក៏សួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែវិសាចនាគ្នារឿងអីហ្នឹងបើហ្នឹងហើយកំពុងតែវិសាចនាគ្នារឿងអីភិក្ខុទាំងឡាយហ្នឹងក៏បានទូលប្រាប់បបិទ្ធព្រះអង្គហើយដូចជាមិនសមសោះអំបិលមិញគឺមហាកាលបាសកគាត់ត្រូវអ្នកស្រុកមកវាយម្នាក់មួយដៃមួយជើងស្លាប់បាត់ហើយដោយចោទថាគាត់នឹងគឺជាចោរដូចជាមិនសមសោះព្រះអង្គហើយព្រោះអីមិនដែលឃើញគាត់ធ្វើបាបអីសោះរស់នៅគាត់មិនដែលទៅបៀតបៀនអ្នកណាសោះចោះហេតុអីបានជាកម្មទាំងអស់ហ្នឹងវារត់មករੂដល់គាត់ហើយការស្លាប់របស់គាត់នេះដូចជាវាអត់សមហេតុសមផលសោះណាញាតិញោមយើងពេលខ្លាំងគិតអញ្ចឹងដែរណាញោមអញ្ចឹងហ៎ជួនកាលទៅធ្វើតបុណ្យនេះបើធ្វើតបុណ្យនេះរក្សាតសិលធ្វើតែសក្តីល្អជីវសេះរស់នៅក្នុងស្រុកក្នុងភូមិមិនដែរបៀតបៀនអ្នកណាទេកាលណាស្រាប់តែមិនដឹងថាយ៉ាងម៉េចគេចេះតែមកបៀតបៀនខ្លួនណែញាតិញោមបើមិនដែលធ្វើអីសោះមិនដែលទៅប៉ះពាល់ដល់អ្នកណាមិនដែលទៅនាំរឿងក្តៅក្រហាយដល់អ្នកណាទេក៏ប៉ុន្តែស្រាប់តែខ្លួនឯងនេះវាមានរឿងក្តៅក្រហាយនេះចេះវិញណែញាតិញោមឬក៏ថាថ្ងៃខ្លះទៅទៅវត្តបើញាតិញោមពុទ្ធបរិស័ទខ្លះគាត់ខលតាមខេតមកញាតិញោមបើគាត់សួរបើអញ្ចឹងអាត្មាស្រាយចម្ងល់កណានៅក្នុងទីនេះផងចោះបើដែលគាត់សួរថាព្រះអង្គហើយខ្ញុំកណាឃើញលោកយាយម្នាក់គាត់ទៅតែវត្តទេណាហើយគាត់ធ្វើតែបុណ្យទេព្រះអង្គណាប៉ុន្តែមិនដឹងថាយ៉ាងម៉េចថ្ងៃមួយគាត់ចេញមកពីសមាទានសិលចេញមកពីធ្វើទានចេញមកពីវត្តអញ្ចឹងទៅបើដឹងហើយដូចរដូវនេះរដូវកាន់បិណ្ឌរបស់យើងផងអញ្ចឹងគាត់ប្រគេនចង្ហាន់ប្រសង់ហើយអីហើយគាត់ចេញមកពីវត្តស្រាប់តែចេញមកពីវត្តមិនតាន់ផុតថ្លងទ្វារវត្តស្រួលបួលផងស្រាប់តែដួលញាតិញោមបើជិះម៉ូតូមកដួលប្រាវទៅហ្មងណែញាតិញោមដួលប្រាវទៅហ្មងហើយគាត់ថាធ្វើបុណ្យខែងបុណ្យថាបុណ្យជួយចុះមិនបានជាគ្រាន់តែចេញពីបុណ្យដូចដួលម៉ូតូហើយណាញាតិញោមញោមខ្លះទៅលេងធ្វើបុណ្យធ្វើបុណ្យលេងចេញពីបុណ្យមកវិញចេញពីវត្តមកវិញមកដល់ផ្ទះឮតែកូនវាយគ្នាបែកក្បាលហើយបើហ្នឹងហើយចេញពីវត្តមកវិញមកដល់ផ្ទះឮថាអាណាលួចមន់បាត់អស់ហើយអញ្ចឹងឯងញាតិញោមកណាហ្នឹងហើយចេញតែពីវត្តមកវិញមកកណាហ្នឹងហើយរឿងនេះរឿងនោះមិនចេះចប់មិនចេះហើយហើយចោះឮថាឲ្យតែធ្វើបុណ្យបុណ្យជួយឲ្យមិនបានជាអញ្ចឹងណាញាតិញោមដែលឆ្ងល់ត្រង់ហ្នឹងដែរកណាធ្វើបុណ្យចេញពីវត្តមកស្រួលស្រួលបន្ទោសបន្ទោសវត្តទៀតណាញាតិញោមបើអញខំតែទៅវត្តទេឃើញទេខំតែទៅវត្តទេខំអីអញអត់មានទៅគ្រូថ្នាក់អញ្ចឹងទេបើអញ្ចឹងញោមម្ចាស់សំណួរហ្នឹងគាត់សួរដូចគ្នាបើគាត់ខលមកពីខាងព្រៃវែងកណាគាត់សួរដូចគ្នាថាកណាយូរយូរដូចអស់ជំនឿជាមួយបុណ្យហ្មងព្រោះធ្វើបុណ្យថាបុណ្យជួយប៉ុន្តែដល់ទៅពេលមកដូចអត់ឃើញបុណ្យជួយផងលេចដួលម៉ូតូតណាត់តណែងដូចគុណអើយអស់ជង្គង់អស់ដៃអាលីងហើយណាយូរយូរកណាដូចឡើងចង់ចូលវត្តហើយចូលវត្តមកពីចូលវត្តនឹងឯងបានជាមានរឿងអញ្ចឹងណាយូរយូរមកកំហុសវត្តឯណានេះញោមដែរឆ្ងល់អញ្ចឹងហ៎មានដែលចេញពីវត្តមកដល់ផ្ទះមានរឿងហេតុផ្សេងផ្សេងមានដែលហ៎ហើយមានទឹកថែមួយគាត់ថាមកពីអញទៅវត្តហ្នឹងហើយអញមកពីពីពីទៅប៉ុនហ្នឹងហើយអ្នកឧទាហរណ៍ថាមកប៉ុនថ្ងៃហ្នឹងបើចេញពីប៉ុនវិញស្រាប់តែមានរឿងនៅផ្ទះអញ្ចឹងទៅកាត់ដែរណា បើអញនៅផ្ទះល្អបាត់ឃើញទេដោយសារតែអញមកមកមកប៉ុនហ្នឹងបើបានជាអញមានរឿងផ្សេងផ្សេងអញ្ចឹងទៅញាតិញោមបើហ្នឹងហើយអញ្ចឹងនៅក្នុងរឿងនោះដូចគ្នាមហាកាលបាសកដូចគ្នាញាតិញោមមិនខុសគ្នាទេបើភិក្ខុទាំងឡាយចេះតែថាមិនសមទេព្រះអង្គហើយព្រះអង្គវាអត់សមសោះហើយណាហ្នឹងហើយព្រះអង្គហើយសាកគិតមើលគាត់មិនដែលធ្វើអីសោះមិនដែលទៅបៀតបៀនអាណាសោះហ្នឹងហើយបើគាត់ធ្លាប់តែឆ្លោះប្រកែកជាមួយអ្នកណាគាត់ធ្លាប់ទៅបៀតបៀនជាមួយអ្នកណាកណាមិនថាទេព្រះអង្គហើយបើគាត់ធ្លាប់តែលួចទ្រព្យសម្បត្តិអ្នកណាអីគាត់ទៅប៉ះពាល់អ្នកណាកណាមិនថាទេតែបើមើលទៅអត់សមព្រះអង្គព្រឹកឡើងមកដល់វត្តសម្រាននៅវត្តយប់ឡើងស្ដាប់ពធស្ដាប់ពធចោះព្រឹកឡើងចេញពីវត្តមកលុបមុខលុបមុខចូលវត្តវិញមិនដែលឃើញគាត់ធ្វើបាបអីផងចុះអាម៉េចបានជាកម្មអាក្រក់ម្លេះហ្នឹងហើយមកអ្នកស្រុកនេះវាយរហូតដល់ស្លាប់ដោយចោទគាត់ថាគាត់នឹងគឺជាចោរឃើញទេញាតិញោមបើហ្នឹងហើយអញ្ចឹងព្រះសាស្តាបរមគ្រូព្រះអង្គក៏ត្រាស់សម្ដែងបើហ្នឹងហើយប្រាប់ដល់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយរឿងនេះសមហើយញោមរឿងនេះសមហើយហេតុនេះសមហើយបើហើយបើយើងគិតថាអត់សមទេមែនទេធ្វើតែប៉ុនទេស្រាប់តែមកអញ្ចឹងអត់ទំនួងទេដូចគុណណាបើអញ្ចឹងព្រះសាស្តាព្រះអង្គសម្ដែងថាសមហើយភិក្ខុទាំងឡាយហើយសមកាលដែលមហាកាលបាសកនេះបានប្រព្រឹត្តធ្វើហើយហ្នឹងហើយអញ្ចឹងភិក្ខុទាំងឡាយក៏ត្រាស់សួរបបិទ្ធព្រះអង្គសមយ៉ាងម៉េចព្រះអង្គចូលព្រះអង្គសម្ដែងអំពីរឿងហេតុទាំងឡាយនេះដល់ទូលបង្គំខ្ញុំព្រះអង្គទាំងឡាយនេះស្ដាប់ផងបាទទើបព្រះអង្គត្រាស់សម្ដែងអំពីអតីតរបស់មហាកាលបាសកកាលពីជាតិមុនណាញាតិញោមជាតិជាមនុស្សទោសរបស់គាត់គឺលួចប្រពន្ធគេណែញាតិញោមតើលួចប្រពន្ធគេឬក៏ថានិយាយឲ្យស្រួលថាចង់បានប្រពន្ធគេបើហ្នឹងហើយចង់បានប្រពន្ធគេរកវិធីអីមិនរកញាតិញោមបើហ្នឹងហើយស្រាប់តែចោតប្រកាន់ថាគេនឹងជាចោរជាអីទៅឃើញទេកាលណាហ្នឹងឯងចោតគេថាជាចោរជាអីអញ្ចឹងដល់ទៅពេលចោតគេជាចោរណែដូចដែលគាត់ត្រូវចោរវាយអញ្ចឹងបើហ្នឹងហើយចោតគេថាគេជាចោរនោះទាំងដែលគេមិនបានមកលួចផងហើយការប៉ັດទៅអារបស់ដែលគាត់បាត់ហ្នឹងគឺគាត់យកទៅដាក់កន្លែងគេសោះបើហ្នឹងហើយបើថាសម្រានក្បែរគ្នាអញ្ចឹងណាបើឃើញប្រពន្ធគេស្អាតចង់បានប្រពន្ធគេនឹកឃើញថាតើគូធ្វើវិធីយ៉ាងម៉េចដើម្បីបាននារីហ្នឹងមកធ្វើជាប្រពន្ធខ្លួនព្រោះអីប្តីគេនៅអញ្ចឹងហ៎ប្តីគេនៅបើសិនជាយកតែហ្មងដូចវាមិនទំនងទេមិនកើតទេបើអញ្ចឹងយកអារបស់ដែលមានតម្លៃនេះដែលព្រះរាជាបានផ្ដល់ឲ្យនេះយកមកទៅដាក់ក្នុងកតាបបើក្នុងសម្ពាយរបស់ពីរអ្នកប្តីប្រពន្ធនេះទៅបើដល់ទៅពេលព្រឹកឡើងគាត់ធ្វើស្លន់ស្លោថាអូខ្ញុំបាត់ទ្រព្យរបស់ខ្ញុំខ្ញុំបាត់នៅរបស់ដែលមានតម្លៃដែលព្រះរាជាបានផ្ដល់ឲ្យខ្ញុំដល់ទៅពេលបាត់រត់ទៅរួយណាមិនទៅរួយឲ្យចុះបើខ្លួនឯងជាអ្នកយកទៅដាក់អញ្ចឹងហ៎បើដឹងកន្លែងដាក់របស់ខ្លួនឯងទៅដល់ឆែកតាអាសម្ពាយរបស់បរោះនេះទៅឃើញញាតិញោមបើឃើញចោតតែហ្មងស្រែកវោះវាស់ថានេះជាចោរបើនេះជាចោរមានឯណាញាតិញោមហើយអ្នកភូមិទាំងឡាយអ្នកនៅក្បែរគ្នាទាំងឡាយគ្រាន់តែលឺមកវាយដូចគ្នាអញ្ចឹងបើមកវាយដូចគ្នាអញ្ចឹងម្នាក់ម្ដាយមួយជើងម្ដាយមួយជើងស្លាប់ទៅបើហើយយកប្រពន្ធគេនេះយកមកធ្វើប្រពន្ធសម្រាប់ខ្លួនឯងទៅឃើញទេញាតិញោមកណាហើយញោមស្ដាប់រឿងនេះតើសមហើយមិនសមសមឲ្យអានសមឲ្យអានញោមអើយមេឃភ្លៀងហើយណាបើអាត្មាគេទេមកពីរដងហើយណាញោមកណាហ្នឹងហើយព្រោះអីនៅមួយក្រេទៀតញាតិញោមបើហ្នឹងហើយនៅ7ថ្ងៃគេមួយក្រេទៀតបើអញ្ចឹងរឿងនេះញាតិញោមបើហ្នឹងហើយដែលថាកម្មទាំងឡាយគឺអត់មានបុគ្គលណាម្នាក់អាចមកជួយរែកពុនជំនួសយើងគឺអត់មានទេទោះបីជាយើងធ្វើពីជាតិណាមកក៏ដោយកម្មទាំងឡាយនេះគឺនៅតែកន្ត្រៀននៅតែតាមរយយើងជានិច្ចណាញោមណាអញ្ចឹងវត្ថុទាំងឡាយញាតិញោមឬក៏ថាធัวទាំងឡាយ4ប្រការនេះបើហ្នឹងហើយគឺអត់មានអ្នកណាធានាបានទេការចាស់ក៏អត់មានអ្នកធានាការឈឺក៏អត់មានអ្នកធានាការស្លាប់ក៏អត់មានអ្នកធានាឬក៏ថាការដែលកម្មទាំងឡាយនេះតាមខ្លួនក៏អត់មានអ្នកធានាជំនួសយើងដែរណាញាតិញោមអញ្ចឹងទីបំផុតនៃជីវិតសត្វគ្រប់រូបទាំងអស់ត្រូវរលត់ទៅវិញជាធម្មតាហាក់បីដូចជាលោកយាយឧបាសិកាអុកជុំនេះដូចគ្នាណាញោមបើអញ្ចឹងញាតិញោមអញ្ជើញមកថ្ងៃនេះ យកធម៌ពិចារណាថាថ្ងៃនេះលោកយាយអុកជុំគាត់បានទៅហើយនៅឡើយតែខ្ញុំទេមិនដឹងថ្ងៃណាពេលណាវេលាណាអង្គាលទេមែនទេបើហ្នឹងឲ្យស្រួលមិនស្រួលទៅវិញក៏មិនដឹងមែនទេណានិយាយអញ្ចឹងដូចកូនណាមាត់ផុយម្លេះដូចកូនណាដូចកូនឯងទេសនាថ្ងៃនេះតែមកក្រេផងទីឡៃមុនឲ្យមកទេបាទអាហ្នឹងមុនអត់ទៅទៅមិនញាតញោមមែនទេប៉ុន្តែអាហ្នឹងវាជាសភាវៈធម៌ពិតអត់មានអាណាម្នាក់អាចក្លែងបន្លំបាននោះទេណាញាតិញោមណាអញ្ចឹងការកើតការចាស់ការឈឺការស្លាប់ទាំងឡាយនេះយើងមានគ្រប់គ្រប់គ្នាញាតិញោមអត់មានបុគ្គលណាម្នាក់អត់មានរូបណាម្នាក់ញាតិញោមក៏នឹងដែលអាចមករារាំងដែលអាចមកខត់ដែលអាចមកហាមចង់ឬមិនចង់ក៏ត្រូវតែទៅដូចគ្នាណាញាតិញោមណាអនុមោទនា។